្រប់គ្រងភូមិសាស្ត្ររបស់អ្នកឲ្យបានល្អគោលដៅរបស់យើងឲ្យសម្រេចបានដោយយន្តការនៃការធ្វើផែនការដែលយើងជឿជាក់និងដែលយើងធ្វើឲ្យបានច្បាស់អ្នកលក់រាយមានហាងមួយសម្រាប់លក់អ្នកក៏ត្រូវមានហាងមួយសម្រាប់លក់ដែរវាជាភូមិសាស្ត្ររបស់អ្នកវាជាតំបន់ដែលអ្នកត្រូវធ្វើដើម្បីបង្កើនការលក់និងអតិថិជនហើយការរៀបចំហាងយ៉ាងម៉េចអ្នកក៏ត្រូវរៀបចំតំបន់នោះយ៉ាងដូចនោះដែរមូលហេតុសំខាន់មួយដែលនាំឲ្យបរាជ័យក្នុងការលក់គឺភាពទន់ខ្សោយក្នុងការគ្រប់គ្រងភូមិសាស្ត្រអ្នកលក់ធម្មតាកម្រធ្វើដំណើរបានគ្រប់ជ្រុងល្ហកនៃទីតាំងភូមិសាស្ត្ររបស់គេណាស់ពួកគេធ្វើដំណើរពីកន្លែងមួយទៅកន្លែងមួយអាស្រ័យលើអតិថិជនទូរស័ព្ទទៅឬចង់ជួបគាត់នៅទីនោះអ្នកត្រូវដឹងថាប្រាក់ចំណូលរបស់អ្នកត្រូវបានកំណត់ដោយចំនួននៃពេលវេលារបស់អ្នកដែលអ្នកទៅជួបផ្ទាល់ជាមួយមនុស្សដែលទិញទំនិញពីអ្នកដូច្នេះអ្នកត្រូវធ្វើផែនការយុទ្ធសាស្ត្ររៀងរាល់ថ្ងៃដើម្បីធ្វើឲ្យពេលវេលានេះមានតម្លៃអត់មានអ្វីដែលអ្នកបំបែកឬបង្វែរអ្នកបាននោះឡើយនេះគឺជាវិធីសាស្ត្រងាយៗក្នុងការគ្រប់គ្រងតំបន់ដែលអ្នកអាចប្រើប្រាស់បានភ្លាមៗយកតំបន់លក់របស់អ្នកឲ្យបែងចែកជា4ផ្នែកពីដូចជាកាត់នំខេកអញ្ចឹងចាប់ពីថ្ងៃនេះទៅអ្នកត្រូវតាំងចិត្តធ្វើការក្នុងតំបន់ណាមួយក្នុងចំណោម4នេះរៀងរាល់ថ្ងៃឬរៀងរាល់កន្លះថ្ងៃនៅពេលអ្នកធ្វើការណាត់ជួបរៀបចំការណាត់ជួបរបស់អ្នកដែលនៅជិតគ្នាដូច្នេះអ្នកអាចទៅជួបពួកគេបានក្នុងពេលតែមួយនេះនឹងនាំឲ្យអ្នកចំណាយពេលតិចក្នុងការធ្វើដំណើរហើយចំណេញពេលស្វែងរកអតិថិជនធ្វើបទបង្ហាញនិងជំរុញការលក់បើអតិថិជនសុំជួបអ្នកអ្នកមិនត្រូវទៅជួបពួកគាត់ភ្លាមទេព្រោះវាធ្វើឲ្យអ្នកខាតបង់ពេលវេលានិងខកខានការណាត់ជួបរបស់អ្នកក្នុងថ្ងៃនេះទៅវិញអ្នកត្រូវបញ្ជាក់ប្រាប់គាត់យ៉ាងសុភាពថាអ្នកនឹងទៅតំបន់របស់គាត់នៅព្រឹកឬថ្ងៃនេះឬថ្ងៃនោះហើយកំណត់ពេលវេលាដើម្បីធ្វើការណាត់ជួបគាត់វាជារឿងគួរឲ្យភ្ញាក់ផ្អើលតើតើតើជួនជាច្រើននិងគោរពចំពោះអ្នកនៅពេលដែលគេបានដឹងថាគេមានការមានញឹកនិងមានការរៀបចំបានល្អអ្នកលក់ជាច្រើនបានបង្កើនប្រាក់ចំណូលរបស់គេដល់20 30និង 50% ក្នុងមួយខែដោយសារការរៀបចំតំបន់របស់គេគេបានដឹងថាគេបានចំណាយពេលវេលាតិចក្នុងការធ្វើដំណើរហើយមានពេលច្រើនគ្រប់គ្រាន់ក្នុងការជួបជាមួយអតិថិជនហើយប្រាក់ចំណូលនិងការជឿជាក់លើខ្លួនឯងរបស់គេបានកើនឡើងចូលចាំទុកថាពេលវេលារបស់អ្នកគឺជាអ្វីដែលអ្នកត្រូវលក់យ៉ាងពិតប្រាកដហើយគ្មានណាម្នាក់នឹងឲ្យលុយអ្នកចំពោះពេលវេលាដែលអ្នកចំណាយក្នុងការធ្វើដំណើរនោះឡើយដើម្បីបង្កើនប្រាក់ចំណូលអ្នកត្រូវបង្កើនពេលវេលាក្នុងការជួបជាមួយនឹងអតិថិជនដែលកាត់បន្ថយពេលវេលាក្នុងការធ្វើដំណើរអ្នកជួបមនុស្សច្រើនប៉ុណ្ណាអ្នកនឹងលក់បានច្រើនប៉ុណ្ណោះដែរអនុវត្ត7អាចកំបាំងនៃការលក់ដែលជោគជ័យចូលធ្វើឲ្យបានញឹកញាប់ជាងធម្មតាហើយចាប់ពីពេលនេះទៅអ្នកត្រូវបង្កើនការកិតខំប្រឹងប្រែងធ្វើឲ្យបាននេះគឺជាអាចកំបាំងឬគោលការណ៍7ប្រការនៃការលក់ដែលជោគជ័យវាត្រូវបានអនុវត្តដោយគ្រប់អ្នកលក់ដែលជោគជ័យទាំងអស់នៅគ្រប់វិស័យការអនុវត្តគោលការណ៍នេះបានជាប់លាប់នឹងនាំឲ្យអ្នកឈានដល់ចំណុចកំពូលនៃវិស័យរបស់អ្នកជាជាមិនខានគោលការណ៍ទី1ធ្វើការតាំងចិត្តធ្វើការសម្រេចចិត្តធ្វើគ្រប់វិធីដើម្បីឈានទៅដល់ចំណុចកំពូលនៃវិស័យរបស់អ្នកធ្វើការសម្រេចចិត្តនៅថ្ងៃនេះដើម្បីឈានដល់ចំណុចកំពូល 10% មានណាម្នាក់ឬអ្វីមួយឲ្យបញ្ឈប់អ្នកបានទេលើកលែងតែខ្លួនអ្នកតែប៉ុណ្ណោះចូលចាំថាដើម្បីឈានដល់ចំណុចកំពូលវាត្រូវការពេលវេលាយូរជាងធម្មតាហើយពេលវេលានឹងកន្លងផុតទៅជានិច្ចទូរទស្សន៍របស់អ្នកគឺធ្វើការតាំងចិត្តដើម្បីឧត្តមភាពដើម្បីធ្វើឲ្យកាន់តែប្រសើរឡើងជារៀងរាល់ថ្ងៃហើយមិនដែលរៀតថយនិងមិនដែលឈប់ឡើយរហូតទាល់តែអ្នកបានសម្រេចគោលការណ៍ទី2កំណត់ចំនួនដែលកំណត់ពីជោគជ័យរបស់អ្នកក្នុងការលក់កំណត់ចំនួនដែលអ្នកទន់ខ្សោយហើយធ្វើផែនការដើម្បីអ្នកមានភាពស្ទាត់ចំនួនក្នុងផ្នែកនោះចូលសួរខ្លួនឯងនិងចៅហ្វាយរបស់អ្នកថាតើចំនួនអ្វីដែលអ្នកអភិវឌ្ឍវានឹងធ្វើឲ្យបានប្រសើរឡើងតើនឹងមានផលប៉ះពាល់ឬជាវិជ្ជមានមកលើការលក់របស់អ្នកដែរឬទេទោះជាចម្លើយរបស់អ្នកចំពោះសំណួរនេះជាអ្វីក៏ដោយចូលសរសេរថាកំណត់វាធ្វើផែនការបន្តមកធ្វើវាឲ្យបានប្រសើរឡើងជារៀងរាល់ថ្ងៃការសម្រេចចិត្តមួយនេះអាចផ្លាស់ប្ដូរជីវិតរបស់អ្នកបានគោលការណ៍ទី3រស់នៅជាមួយមនុស្សល្អរស់នៅជាមួយមនុស្សវិជ្ជមានមនុស្សជោគជ័យសេពគប់ជាមួយមនុស្សដែលត្រឹមត្រូវហើយជៀសវាងឲ្យឆ្ងាយពីមនុស្សដែលអវិជ្ជមានពួកគេរិះគន់ឬអ៊ូរទាំពួកគេតែងតែធន់ទ្រាំនឹងអ្នក
ริคนเนี้ยบำบัดตึกจิตเนี้ยนั่งบำพลายเนี้ยหายใจหายนอนไปเนี้ยตัวบานจุกใจติดหรือปราชัยจิตประกอบโยจำท้าเนี้ยมันได้ข้าวหาชิมุยสัตว์อันตรีบันตีบันเนี้ยเนื้อใต้บรรทออกายได้ชิมุยสัตว์มอนคู่กาติบุญโจทายตอมสกเพียวเนี้ยอ่อยบานอ่อเนี้ยตรายเป็นทำปลุกหลังคลาดนั่งไปหลุดเมียนประเสริฐเพียบหายเหียบไปชมนังกาปัสสัตว์นังกาบำบัดตึกจิตតែតទូទានអាហារបានសំរុំអាចប្រាណអ្នកបានពេញទួតនិងសម្រាប់អាចបានគ្រប់គ្រាន់ឬការសម្រេចចិត្តថាអ្នកនឹងរស់នៅរហូតអាយុ80ឆ្នាំឬច្រើនជាងនេះហើយចាប់ដើមនៅថ្ងៃនេះមិនថាធ្វើអ្វីនោះឡើយអ្នកត្រូវតែធ្វើដើម្បីសម្រេចគោលដៅនេះគោលការណ៍ទី5សម្រាប់សម័យថាខ្លួនឯងជាមនុស្សកំពូលនៅក្នុងវិស័យលក់របស់អ្នកនិងសម័យថាខ្លួនឯងកំពុងធ្វើបានល្អបំផុតពេញមួយថ្ងៃដោយចំណេះចិត្តរបស់អ្នកជាមួយនឹងភាពឆ្លាតវៃពេញចិត្តនឹកស្រមៃពីខ្លួនឯងក្នុងរូបភាពវិជ្ជមានជឿជាក់មានសមត្ថភាពហើយអាចគ្រប់គ្រងជីវិតរបស់អ្នកបានទាំងស្រុងរូបភាពក្នុងចិត្តវិជ្ជមាននេះនឹងរៀបចំអ្នកឲ្យជំរុញចិត្តអ្នកឲ្យលក់បានច្រើនផុតនៅគ្រប់ស្ថានភាពគោលការណ៍ទី6និយាយវិជ្ជមានចំពោះខ្លួនឯងជានិច្ចគោលការណ៍សន្តានាក្នុងចិត្តរបស់អ្នកនិយាយដាក់ខ្លួនឯងក្នុងផ្លូវវិជ្ជមានស្ថាបនាជំរុញនិងលើកទឹកចិត្តឧទាហរណ៍ចូលនិយាយដាក់ខ្លួនឯងម្ដងហើយម្ដងទៀតថាខ្ញុំពេញចិត្តខ្លួនខ្ញុំគឺជាមនុស្សល្អខ្ញុំអាចធ្វើបានខ្ញុំស្រឡាញ់ការងាររបស់ខ្ញុំនិយាយដាក់ខ្លួនឯងថាខ្ញុំមានអារម្មណ៍ល្អណាស់ខ្ញុំមានសុខភាពល្អណាស់ខ្ញុំសប្បាយចិត្តខ្លាំងណាស់ចូលចាំទុកថា 95% នៃអារម្មណ៍របស់អ្នកត្រូវបានកំណត់ដោយវិធីដែលអ្នកនិយាយដាក់ខ្លួនឯងគ្រប់ពេលវេលានេះឯងវិធីដែលថាអ្នកមានអារម្មណ៍យ៉ាងម៉េចនឹងកំណត់ថាតើអ្នកប្រព្រឹត្តឥរិយាបថយ៉ាងម៉េចហើយអ្នកប្រព្រឹត្តឥរិយាបថយ៉ាងម៉េចនឹងកំណត់ថាតើអ្នកលក់បានប៉ុន្មានទូរនីតិរបស់អ្នកគឺធ្វើឲ្យខ្លួនឯងឈានទៅដល់ចំណុចមួយដែលអ្នកគិតនឹងនិយាយដាក់ខ្លួនឯងក្នុងផ្លូវវិជ្ជមានពេញមួយថ្ងៃអ្នកគិតដើរនិយាយនឹងធ្វើហាក់ដូចអ្នកជាអ្នកកំពូលមនុស្សក្នុងវិស័យរបស់អ្នកពេលដែលអ្នកធ្វើអ្នកនឹងទទួលជោគជ័យជាក់ជាមិនខានគោលការណ៍ទី7ធ្វើទាំងវិជ្ជមានឈ្មោះទៅរកគោលដៅរបស់អ្នកពេញមួយថ្ងៃធ្វើជំនួសជាអតិពលជាជាងធ្វើជំនួសរងអតិពលហ៊ានឈ្មោះទៅមុខប្រសិនបើអ្នកមិនពេញចិត្តនឹងប្រាក់ចំណូលរបស់អ្នកចូលដៅចេញទៅក្រៅដើម្បីជួបអតិថិជនឲ្យបានច្រើនប្រសិនបើអ្នកមិនពេញចិត្តក្នុងផ្នែកណាមួយនៃជីវិតរបស់អ្នកព្រមទទួលស្គាល់ឲ្យផ្លាស់ប្ដូរវាគ្រប់អ្នកលក់ដែលជោគជ័យតែផ្ដោតទៅលើសកម្មភាពជាសំខាន់ពួកគេមានចិត្តញាប់បញ្ញាលពួកគេចង់ចិត្តធ្វើសកម្មភាពពួកគេធ្វើវាភ្លាមៗគេចង់ធ្វើវាឲ្យបានហើយភ្លាមៗពួកគេប្រញាប់និងរុះរានធ្វើអ្វីគ្រប់យ៉ាងដែលពួកគេកំពុងធ្វើខ្លាំងបំផុតហើយដំណឹងល្អគឺថាអ្នកប្រញាប់ប្រញាល់ខ្លាំងប៉ុណ្ណាអ្នកមានថាពួកខ្លាំងខ្លាប៉ុណ្ណោះដែរអ្នកប្រញាប់ប្រញាល់ខ្លាំងប៉ុណ្ណាអ្នកបំពេញការងារបានលឿនប៉ុណ្ណោះដែរអ្នកប្រញាប់ចេញពីការិយាល័យប៉ុណ្ណាអ្នកជួបមនុស្សបានច្រើនប៉ុណ្ណោះដែរអ្នកជួបមនុស្សច្រើនប៉ុណ្ណាអ្នកមានបទពិសោធន៍ច្រើនប៉ុណ្ណោះដែរអ្នកមានបទពិសោធន៍ច្រើនប៉ុណ្ណាអ្នកក៏លក់បានច្រើនដូចគ្នាពីអ្នកជួបមនុស្សច្រើននិងលក់បានច្រើនប៉ុណ្ណាការឲ្យតម្លៃនិងការគោរពរបស់អ្នកនឹងកាន់ឡើងដែរហើយអ្នកនឹងមានអារម្មណ៍ល្អចំពោះខ្លួនឯងបំផុតអ្នកនឹងមានថាមពលខ្លាំងក្លាអ្នកនឹងមានសេចក្តីសុខនិងភាពវិជ្ជមានកាន់តែច្រើនអ្នកបញ្ញាធ្វើប៉ុណ្ណាអ្នកនឹងគ្រប់គ្រងជីវិតរបស់អ្នកបាននឹងជាមនុស្សដែលមានប្រសិទ្ធភាពខ្ពស់និងមានប្រាជ្ញាខ្ពស់ក្នុងវិស័យរបស់អ្នកលំហាត់ប្រតិបត្តិ1ទទួលខុសត្រូវទាំងស្រុងចំពោះការធ្វើផែនការនិងចាត់ចែងតំបន់ដែលអ្នកធ្វើការចាប់ផែនទីតំបន់នោះមកសរសើរពីវាឲ្យបានល្អល្អន់បែងចែកជា4ចំណែកបែងលើបទពិសោធន៍របស់អ្នកជាមួយតំបន់2នៅពេលអ្នកស្វែងរកអតិថិជនចូលធ្វើផែនការណាត់ជួបពេញមួយថ្ងៃឬកន្លះថ្ងៃក្នុងតំបន់នោះទូរស័ព្ទអតិថិជនរស់នៅក្នុងតំបន់នោះរហូតតតែពេញបញ្ជីឈ្មោះណាត់ជួបរបស់អ្នកបន្ទាប់មកធ្វើការណាត់ជួបទៅតាមបញ្ជីដែលបានកំណត់នោះ